បាទជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាទស្សនវិជ្ជាដែលខ្ញុំបានជូនសិស្សឡើងយន្តហោះទៅធ្វើការនៅជប៉ុនថ្ងៃទី15ខែឧសភាឆ្នាំ2025បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលចូលមកកាន់ Channel របស់ខ្ញុំបាទដែលនិយាយអំពីការងារប្រទេសជប៉ុនបាទថ្ងៃនេះខ្ញុំក៏មានការសោមនស្សរីករាយក្នុងការបង្ហាញជូនបងប្អូនទាំងអស់គ្នានៅទស្សនវិជ្ជាដែលខ្ញុំបានជូនសិស្សឡើងយន្តហោះថ្ងៃនេះទៅធ្វើការនៅប្រទេសជប៉ុនបាទហើយខ្ញុំមកនេះដើម្បីជួយអបអរសាទរគាត់ហើយផ្ដល់កម្លាំងចិត្តឲ្យគាត់ក្នុងការទៅធ្វើការនៅប្រទេសជប៉ុនបាទហើយគាត់ចេញហ្នឹងនៅម៉ោង12យប់បាទហើយគាត់ចូល check in ចន្លោះម៉ោង9ម៉ោង10យប់អញ្ចឹងខ្ញុំមករងចាំគាត់តាំងពីម៉ោង6ល្ងាចបាទហើយសម្រាប់ឱកាសការងារប្រទេសជប៉ុននៅតែជាជម្រើសដ៏ល្អមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែមានបំណងចង់ទៅធ្វើការនៅប្រទេសជប៉ុនហើយចង់បានជីវភាពល្អប្រសើរចង់សម្រេចនៅគោលបំណងចង់ដោះស្រាយជីវភាពនិងបំណុលឬក៏មានគោលបំណងចង់បើកមុខរបររកស៊ីពេលត្រឡប់ពីជប៉ុនមកវិញគឺបងប្អូនអាចទៅធ្វើការនៅប្រទេសជប៉ុនហើយសន្សំប្រាក់នៅពេលត្រឡប់មកវិញបងប្អូននឹងអាចសម្រេចគោលបំណងទាំងនោះបាទហើយសម្រាប់ការចូលរួមក្នុងការជួយសម្រេចគោលបំណងបងប្អូនទាំងអស់គ្នាខាងខ្ញុំជាអ្នករៀបចំគឺជួយរៀបចំបងប្អូនឲ្យទទួលបានឱកាសការងារនេះបាទហើយនឹងជួយសម្របសម្រួលរាល់បងប្អូនដែលមានបញ្ហាខ្វះខាតទៅលើលទ្ធភាពឬក៏បញ្ហាផ្សេងដែលត្រូវការប្រឹក្សាយោបល់ជាមួយយើងខ្ញុំនឹងព្យាយាមប្រឹងប្រែងជួយបងប្អូនឲ្យអស់ពីសមត្ថភាពអស់ពីលទ្ធភាពបាទហើយថ្ងៃនេះខ្ញុំក៏មានសេចក្តីសោមនស្សរីករាយដែលបានចុះទៅដល់ទីតាំងពលានយន្តហោះពោធិ៍ចន្ទង់ផ្ទាល់ដែលបានថតផ្ដិតយករូបភាពនិងសកម្មភាពទាំងអស់ដើម្បីចែកជូនបងប្អូនទាំងអស់គ្នាទស្សនាបាទហើយថ្ងៃនេះមនុស្សច្រើនមែនទែនដែលគាត់មកខ្លះទៅក៏ឡើងទៅក្រៅប្រទេសហើយខ្លះទៅក៏ជូនបងប្អូនមកបាទអញ្ចឹងគាត់មកអបអរសាទរជួយលើកទឹកចិត្តដល់បងប្អូនដែលឡើងទៅធ្វើការនៅជប៉ុនណាបាទអ្នកខ្លះទៅក៏ធ្វើការនៅប្រទេសផ្សេងអញ្ចឹងទៅបាទហើយសម្រាប់ខ្ញុំវិញថ្ងៃនេះខ្ញុំមកជូនដំណើរបងអូនស្រីផនសុផារីដែលគាត់នៅភ្នំពេញហើយនឹងបងអូនស្រីម្នាក់ទៀតសឹមសុខាដែលមកពីខាងខេត្តកណ្ដាលបាទហើយពួកគាត់មានការរីករាយជាខ្លាំងដែលទទួលបានឱកាសការងារប្រទេសជប៉ុនហើយបានលោកគ្រូអ្នកគ្រូជូនដំណើរគាត់ផងដែរបាទហើយខ្ញុំក៏សូមជូនពរដល់បងអូនស្រីទាំងពីរនាក់បាទដែលបានទទួលនៅឱកាសការងារប្រទេសជប៉ុនដូច្នេះសូមឲ្យបងអូនទៅធ្វើការនៅជប៉ុនទទួលបានជោគជ័យហើយមានសំណាងល្អសុខភាពល្អបាទសូមឲ្យឆាប់សម្រេចគោលបំណងពេលត្រឡប់មកវិញបងអូនបងប្រាថ្នាចង់ធ្វើអ្វីបានសម្រេចដូចបំណងបាទទោះបីជាពេលដែលទៅធ្វើការនៅប្រទេសជប៉ុនមានការក្តុកក្តួលក្នុងចិត្តក្នុងការឃ្លាតពីគ្រួសារមួយរយៈពេលក៏ពិតមែនក៏ពួកគាត់នៅតែមានការរីករាយខ្លាំងដែរដែលទទួលបានឱកាសការងារប្រទេសជប៉ុនពួកគាត់នឹងសង្ឃឹមថាអាចទៅធ្វើការនៅប្រទេសជប៉ុនហើយសម្រេចគោលបំណងរបស់គាត់ជួយលើកស្ទួយជីវភាពគ្រួសារឲ្យប្រសើរជាងមុនបាទហើយខ្ញុំក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែមានក្តីសម័យចង់ផ្លាស់ប្ដូរជីវភាពហើយចង់សម្រេចគោលបំណងនៅពេលអនាគតបានជីវភាពល្អប្រសើរសូមអញ្ជើញជ្រើសរើសយកឱកាសការងារប្រទេសជប៉ុនបាទដែលខាងយើងខ្ញុំកំពុងតែរៀបចំគឺខាងសាលាហត្ថរិបាទនឹងជួយសម្របសម្រួលបងប្អូនទាំងអស់គ្នាឲ្យទទួលបានឱកាសការងារនេះដោយជោគជ័យបាទដូចនេះបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទៅធ្វើការនៅប្រទេសជប៉ុនអាចទំនាក់ទំនងមកអាស័យដ្ឋានរបស់យើងខ្ញុំផ្ទាល់គឺនៅជិតសាលាកសិកម្មចំការដូងបាទនៅអគារលេខ C01 C02 នៅក្នុងបរិយាផ្ទះល្វែងចំការដូងកសិកម្មឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលខាងខ្ញុំបានដាក់នៅក្នុងវីដេអូស្រាប់បាទឬក៏បងប្អូនអាច comment ចូលមកតាម page ឬក៏អាចទំនាក់ទំនងតាមរយៈ YouTube នេះក៏បានបាទហើយនៅពេលនេះខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនានៅ Channel របស់ខ្ញុំបាទហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយចែករំលែកបាទជួយចុច like ជួយ Subscribe ជួយចែករំលែកព័ត៌មានដែលតាក់ទងទៅនឹងការងារប្រទេសជប៉ុននេះឲ្យបងប្អូនខ្មែរយើងបានដឹងទាំងអស់គ្នាទូលំទូលាយ
ឲ្យគាត់បានយល់ច្បាស់អំពីការងារនេះបាទដើម្បីឲ្យពួកគាត់នឹងអាចទទួលបានឱកាសការងារមួយដែលសមស្របបាទសមស្របនឹងប្រាក់ខែសមស្របនឹងជីវភាពហើយនឹងអាចសម្រេចគោលបំណងនៅពេលអនាគតពេលដែលគាត់ត្រឡប់ពីជប៉ុនមកវិញបាទហើយជាចុងក្រោយសូមជូនពរដល់បងអូនស្រីទាំងពីរនាក់ឲ្យសម្រេចដោយគោលបំណងប៉ងប្រាថ្នារបស់បងអូនទាំងអស់គ្នាបាទហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនា Channel របស់ខ្ញុំបាទនិយាយអំពីការងារប្រទេសជប៉ុននៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទបាយបាយ